អីគេនេះរូបស្អីគេនៅ home screen ទូរស័ព្ទអូនហ៎រូបអីគេ មួក មួកហើយឥឡូវហើយមួកមិនបាននៅក្នុង home screen ខ្ញុំវិញអត់យល់នេះមានបំណងអីគេមែនហ៎ ដាក់ខ្លួនឯងឃើញហ្នឹង មែនតែ home screen នេះបងប្អូនខ្ញុំថតខ្ញុំវីដេអូនេះខ្ញុំផុសទៀតហើយខ្ញុំថតឲ្យខ្មាស់គេហ្មងណាមួកគាត់ដាក់ home screen ខ្ញុំហើយនេះហើយក្នុងទូរស័ព្ទខ្ញុំសិតតែរូបមួកនេះតែប៉ុណ្ណេះហ่ะដឹងមានបំណងអីគេទៀតហើយឥឡូវចង់ទិញមែនមួកហ្នឹងហ៎ បាទ ហើយចាំមួកឡើងពីរគ្រាប់នោះអត់ដែរទាំងប្រើមនុស្សអីគេ KYT ផងអាអីគេនោះផង KYT limit ODC អីគេផងអីផងនោះហើយរកអីគេទៀតទេបង អឺអងវាអត់ចេញជ្រីថ្មី មួយសតតែថោកអា KYT នោះថោកគាត់ក៏100ជាងអានោះម៉ា4 500ចិត្ត1000ហើយឡើងម៉ានេះភ្លេចបាត់ទេ អានេះជ្រីថ្មីអាហ្នឹងស្អាតណាស់ តម្លៃម៉ាចុះ ថ្លៃ1700 1700 បាទ 1700តែគាត់ដែរចង់ទិញមួកសមត្ថភាពពាក់ជិះម៉ូតូហ្នឹងដល់តែ1700 បាទ អេមានលុយមកពីណាឯង អាហ្នឹងគេហៅ Alpine អឺ អេផាយស្តា Alpine Star ចិញ្ចេញ តែមានលុយមែនអុយហាងឡានសិន1700ធ្វើដូចអ្នកមានលុយមកពីណា អត់ទៅគាត់ឲ្យមើលណាគាត់តាំងសាប់ក្នុងសាប់ឃើញគាត់តាំងសាប់ឲ្យឃើញណា មានបំណងយល់អត់ដាក់តាំងទូរស័ព្ទមានបំណងចង់បានចង់ទិញហើយឲ្យគេឃើញចង់ឲ្យគេទិញហេម៉ែអើយមកល្មមល្មមទៅមានស្អី1700ពេលខ្លះហ៎បងចង់ឲ្យចេះរបស់យើងស្រឡាញ់យើងចង់បានតែវាលើសពីសមត្ថភាពយើងហ៎ម៉ងម៉ងស្មសង់ទៅគេទិញម៉ូតូបានមួយគ្រឿងបាត់ហើយហ្នឹង1700ហ៎ និយាយអត់ទិញក៏អត់ទៅគាត់ថាមានអីទៅអត់ទៅតែមានតែយើងទិញមកមកធម្មតាទេ អត់ហ្នឹង មកស្អាតមក តើតែបញ្ចោអូនទៀតហើយ មានអាមើលស្អាតទៅស្អាតទៅមកពេលមកឡើងនេះមកឡើងតាក់ទាញដែរចាក់ណាក់តាក់ទាញហ្នឹងបែមក មកបាច់បញ្ចោអូនទេអូនអត់មានលុយឲ្យទេបងចង់ឲ្យចេះបើមានលុយមិនបាច់ចាំបងបញ្ចោអូនឬក៏បាច់ទេបងទិញទៅតែយើងវាអត់លុយបងប្អូន ចុចមានតាក់ទៅមកលុយក៏ខ្ញុំសរសើរថាមកស្អាតតើចុចខ្ញុំមានតាក់ទៅមកអានោះ ប្រវេមាត់អូនស្អាតឬក៏មកពីអូនលាបក្រែមស្អាត ក្រែមវាលាបមកចូលមកស្អាត ក្រែមអូនលាបក្រែមឆាឡានៅស្អាតនេះសម្បីតែនៅកប៉ៅក៏ដាក់ជាប់ខ្លួននេះបងប្អូននេះខ្ញុំលាបក្រែមឆាឡាជាប្រចាំនេះក្រែមនេះហើយថ្ងៃនេះខ្ញុំលាបកូនលេខ1អញ្ចឹងគាត់សរសើរខ្ញុំនេះដោយសារអីគាត់បញ្ជោខ្ញុំចង់បានរបស់ចង់បានរបស់ទេបានបញ្ជោពួកខ្ញុំប្រើក្រែមឆាឡារាល់ថ្ងៃហ្នឹងក្រែមឆាឡា7ពណ៌ខ្ញុំលាបទាំង7ពណ៌រាល់ថ្ងៃដូចមិនដែលឃើញគាត់មកអួតសរសើរថាយើងអីដល់ពេលថ្ងៃនេះមកបញ្ជោយើងគឺមានបំណងបងបាច់មានបំណងហើយចង់ឲ្យថាបើសិនជាត្រឹម1000ស្ដើង1100 1200អាហ្នឹងយើងអាចទិញទៅតែនេះដល់1700វាលើសឲ្យប្តីណាលើស អាហ្នឹងវាអា1100 1000អីវាមានដែរគាត់ថាវាអត់ពេញចិត្តពេញចិត្តអាហ្នឹងធ្វើម៉េច វាពេញចិត្តអាថ្លៃចាំសិនណាឯងចាំ4 5ខែទៅចាំសន្សំលុ អឺ យគ្រប់ចាំទិញ 5ខែទៀតងាប់ដាច់ខ្យល់ងាប់បាត់ហ្នឹង អត់ដល់អត់ដល់អត់ដល់ចាំសល់លុយកុំតិចទៅហើយផាត់មកហើយបងប្អូនប៉ុន្តែនៅពេលដែលយើងអត់តបានប្រើជាមួយនឹងក្រែមមុខយើងដូចស្ទើស្ទើមិនចេះរៀងស្លេករៀងស្លាំងមើលទៅវាអត់រៀងលិចអីអញ្ចឹងណាប៉ុន្តែឥឡូវនេះចាំមើលបងប្អូនខ្ញុំដាក់ថែមជាមួយនឹងក្រែមបន្តិចមើលចង់ដឹងថាតើ make up របស់យើងវាឡើងបានមកកម្រិតណាអញ្ចឹងណាថ្ងៃនេះដែរគឺខ្ញុំផាត់មុខរៀងក្បឿងក្បឿងចាក្បឿងទាំង color ភ្នែកនិង color ថ្ពណ៌អញ្ចឹងហើយខ្ញុំប្រើជាមួយនឹងក្រែមឆាឡាកូលេខ1ដោយសារពណ៌វាបែកក្បឿងក្បឿងបន្តិចណាបងប្អូនតែអត់បែកក្បឿងខ្លាំងទេកូលេខ7បើបែកក្បឿងខ្លាំងបងប្អូនអញ្ចឹងបងប្អូនអាចមើលបានដល់ពេលដែលយើងថែមក្រែមហើយមានអីសម្រាប់របស់យើងគឺថាឡើងបានមកកម្រិតទៀតអុយមើលមកឡើងក្មេងណែតាបងប្អូនទាំងអស់គ្នាយេអញ្ចឹងបងប្អូនទាំងអស់គ្នាចង់បានជាមួយនឹងក្រែមឆាឡារបស់យើងទាំង7ពណ៌បងប្អូនអាចរកទិញបានមួយដើមត្រឹមតែ7ដុល្លារទេបងប្អូនទាំងអស់គ្នាប៉ុន្តែបើនិយាយពីគុណភាពក្រែមគឺថា best សាហាវខ្លាំងមែនតើចាបងប្អូនទាំងអស់គ្នាសាច់ក្រែមវិញវាអាឡងមកល្មមស្អាតដល់ពេលដែលយើងលាបជាមួយមាត់គឺថាស្អាតខ្លាំងមែនតើបងប្អូនសំខាន់ជាប់បានរហូតដល់24ម៉ោងអីអញ្ចឹងណាបងប្អូនទាំងអស់គ្នា។